ទស្សនិកជនជាទីមេត្រីនៅក្នុងឱកាសអញ្ជើញធ្វើសន្និសីទព័ត៌មានរួមគ្នានារាជាថ្ងៃច័ន្ទទី 6 ខែមករាឆ្នាំ2021សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងពីការផ្តល់អាហាររូបករណ៍ទៅវិញទៅមកដល់និស្សិតកម្ពុជានិងម៉ាឌីវ ថ្លែងក្នុងឱកាសអញ្ជើញធ្វើសន្និសីទព័ត៌មានរួមគ្នាជាមួយលោកមហាម៉ែតអ៊ីប្រាហ៊ីមសាឡេះប្រធានាធិបតីម៉ាឌីវនៅរុស្ស៊ីថ្ងៃទី 16 ខែមករាឆ្នាំ 2021សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងអគុណដល់ប្រធានាធិបតីម៉ាឌីវដែលបានផ្តល់អាហារូបករណ៍ដល់និស្សិតកម្ពុជានិងបានប្រកាសផ្តល់អាហារូបករណ៍ចំនួន10រូបសម្រាប់និស្សិតម៉ាឌីវមកសិក្សានៅថ្នាក់ឧត្តមសិក្សានៅកម្ពុជាវិញផងដ
ដែលបានប្រធានទៅប្រៃបានផ្ដល់អាហារូបករណ៍សម្រាប់និស្សិតកម្ពុជាផ្ដល់នូវការវឹកហាត់សម្រាប់អ្នកហែលទឹករបស់កម្ពុជានិងផ្ដល់ជំនួយនិងមន្ត្រីទៅធ្វើបដិសណ្ឋារកិច្ចចំនួន 20នាក់ដែលពួកគេនឹងទទួលបានការបណ្ដុះបណ្ដាលសម្រាប់ការជំរុញវិស័យទេសចរណ៍នៅកម្ពុជា ខ្ញុំក៏សូមយកឱកាសនេះបញ្ជាក់ជូនថាកម្ពុជាបានផ្ដល់ឱកាសផ្ដល់អាហារូបករណ៍ចំនួន15រូបសម្រាប់និស្សិតរបស់ម៉ាឌីវទុសដើម្បីសិក្សានៅថ្នាក់ឧត្តមសិក្សានៅកម្ពុជានៅក្នុងពេលកំពុងតែរងចាំមកកាន់ទីនេះខ្ញុំបានជួបនៅប្រធានសាលារួចហើយ ដែលពេលនេះគាត់ជារដ្ឋមន្ត្រីក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍ហើយដែលសាលានេះគឺមានទីតាំងនៅទីក្រុងភ្នំពេញហើយក៏មានការតភ្ជាប់ជាមួយនឹងសហរដ្ឋអាមេរិកផងដែរដែលខ្ញុំសូមសារឲ្យថ្ងៃឆ្នាំនេះនឹងការតែងជារូបរាងជាមួយនឹងនិស្សិតទាំងសងខាងអាចមកកាន់ផ្លាស់ប្តូររៀងខ្លួនដែលនេះជាចំណុចចាប់ផ្ដើមមួយ ในกิจการบ้านมาการบ่อยยืมน้องกบฏนโยบายพร้อมนั่งครองกบฏดนตรีทิศทายแต่ต้องจมวยนังการบรรพบุรุษทุนเทียนมนุษย์ฉันก็ส่งสนองพร้อมได้จมวยนังการเอาไปพินิจมือลำปีลัดเพียบในการปังรีสาประมาทการเลือกวิสัยแต่ต้องจมวยนังวิสัยวัฒนธรรมได้สังคมทารันได้การบ่อเตี้ยตั้งปี นำไปนัดเบิลนำใบปังรีต่อดาลวิสัยครอบประทับต่อเลือกวิสัยวัปทอวิสัยอะไรเลือกอะไรเลือกวิสัยวัปทอในประเทศต่างปี แต่ต้องจำนวนนักเทศจอคือยังปัจจุบันกำลังคลั่งในมาดูคือที่จุดนัดดักชมกู้แต่เตรนิเยธาจะเพียบอ้อจ้าในขนมมหาสากลหรือว่ามหาสมบัติเดียในยังเงียนมาชะมันดลเทศจอดอกกู้แต่เกินมาพอดหายดักชมกู้แต่ในเยธา ខ្ញុំគឺជាគ្រួសារគឺជាមនុស្សចុងក្រោយនៃគ្រួសាររបស់ខ្ញុំដែលមកទស្សនកិច្ចនៅម៉ាឌីវនេះភរិយាខ្ញុំកូនខ្ញុំនិងចៅខ្ញុំគេបានមកមុនខ្ញុំប៉ុន្តែខ្ញុំបានមកកាន់ទីនេះហើយមិនសល់មិញខ្ញុំបានបង្ហោះ Facebook មួយនៅពេលដែលខ្ញុំមកទឹកគឺអ្នកដែលមកចូលឡែកនិងចូលខមមិនវាច្រើនពេកហើយដែលខ្ញុំគិតថាគឺជាទីកន្លែងដ៏ទាក់ទាញមួយហើយយើងក៏មានការកោតសរសើរជាមួយនឹងការកសាងនៅតំបន់មហាសាគរនេះហើយក្លាយទៅជាចំណុចទាក់ទាញ
ទទួលនឹងការផ្ដល់អាហារឧបករណ៍នេះសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាសម្ដេចបានជួបប្រធានសាលារួចហើយដែលពេលនេះលោកជារដ្ឋមន្ត្រីក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍ហើយដែលសាលានេះមានទីតាំងនៅទីក្រុងភ្នំពេញហើយក៏មានការតបជួបជាមួយនឹងសហរដ្ឋអាមេរិកផងដែរជាមួយគ្នានោះដែរសម្ដេចតេជោហ៊ុនសែនស្នើឲ្យការផ្ដល់អាហារឧបករណ៍ទៅវិញទៅមករវាងនិស្សិតកម្ពុជានិងម៉ាឌីវនេះនឹងកើតចេញជារុករៀងក្នុងឆ្នាំនេះដ
ទាំងក្នុងកម្រិតនយោបាយផងនិងកម្រិតដតីទៀតដែលអាចតេតងនឹងការបណ្ដុំបណ្ដាធនធានមនុស្សជាមួយគ្នានេះសម្ដេចតេជោហ៊ុនសែនក៏បានស្នើឲ្យម៉ាឌីវពិនិត្យមើលលទ្ធភាពពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យដែលតេតងជាមួយនឹងវិស័យវប្បធម៌និងបានស្នើឲ្យរដ្ឋមន្ត្រីការបរទេសកម្ពុជានិងម៉ាឌីវពិនិត្យមើលដើម្បីពង្រីកទៅដល់វិស័យគ្រប់ដណ្ដប់ទៅលើវិស័យវប្បធម៌នៃប្រទេសទាំងពីរ តេតងនឹងវិស័យទេសចរដែរសម្ដេចបញ្ជាក់ថាម៉ាឌីវគឺជាភៀបអស្ចារ្យនៅក្នុងមហាសាគររបស់មហាសមុទ្រឥណ្ឌាដែលមានមណ្ឌលទេសចរដ៏គួរឲ្យទាក់ទាញបំផុតនិងបានកោតសរសើរដល់ប្រទេសម៉ាឌីវដែលបានធ្វើការអភិវឌ្ឍមហាសាគរคล้ายជាកន្លែងដ៏គួរឲ្យទាក់ទាញដូចនេះ